ថ្ងៃមិញខ្ញុំដើរសារនៅក្នុងប្រទេសអូស្ត្រាលីខ្ញុំជួបមីយបិជនជាតិសៀមមួយគេមកដើរតួធ្វើគេហ្នឹងជនរងគ្រោះហើយមែនទៅគេមកកំសត់ដាក់ខ្ញុំគេមកដល់គេប្រាប់ខ្ញុំថាអ្នកឯងដឹងអីស្រុកខ្មែរបានធ្វើសង្គ្រាមជាមួយនឹងស្រុកសៀមហើយបានចូលស្រុកសៀមទាហានសៀមស្លាប់អស់ច្រើនណាហេតុអីក៏ខ្មែរហ្នឹងមកបកសង្គ្រាមជាមួយនឹងសៀមអញ្ចឹងអ្នកឯងដឹងរឿងហ្នឹងអីប្រាប់ខ្ញុំហងមើលហើយយើងអ្នកស្គាល់គ្នាយើងនៅអូស្ត្រាលីដូចគ្នាគេមកនិយាយថាចេញមកគេជនរងគ្រោះហ្មងណាសូម្បីតែខ្ញុំខ្មែរហើយហ្នឹងវាមកនិយាយចឹងដាក់ខ្ញុំទៀតបងប្អូនពួកមីនេះហាថោកមែនខ្ញុំក៏ប្រាប់វាថាអូអ្នកឯងក៏ល្ងងមែនអ្នកឯងជឿដែរថាប្រទេសខ្មែរហ្នឹងទៅបកសង្គ្រាមជាមួយនឹងប្រទេសសៀមប្រទេសខ្មែរទូចតែមួយហ្នឹងហើយអ្នកឯងជឿដែរថាប្រទេសខ្មែរហ្នឹងទៅឈ្លានពានប្រទេសសៀមដូចដែលអ្នកឯងប្រាប់ខ្ញុំហ្នឹងអ្នកឯងគិតមើលមើលសង្គ្រាមកើតនៅលើទឹកដីខ្មែរទេហើយបើសិនជាខ្មែរទៅឈ្លានពានសៀមហេតុអីក៏ត្រូវសង្គ្រាមកើតលើទឹកដីខ្មែរបើខ្មែរនេះទៅឈ្លានពានសៀមសង្គ្រាមវាត្រូវកើតទៅលើទឹកដីសៀមមិនត្រូវមកកើតលើទឹកដីខ្មែរអ្នកឯងពិតជាអត់ដឹងដែរណាថាសង្គ្រាមហ្នឹងសៀមឈ្លានពានខ្មែរវាថាអូយវាអត់ដឹងសោះហ្មងរឿងមិនខ្ញុំណាអ្នកឯងយកខួរក្បាលយកមកគិតណាអ្នកឯងកុំល្ងងដូចពួកសៀមក្នុងស្រុកអ្នកឯងគិតមើលមើលថាសៀមនៅក្នុងស្រុកអ្នកឯងល្ងងអ្នកឯងមកដល់ប្រទេសជឿនលឿនដូចជាប្រទេសអូស្ត្រាលីហើយអ្នកឯងនៅល្ងងទៀតអ្នកឯងដឹងហ៎ប្រទេសខ្មែរទូចតែមួយទេប្រទេសខ្មែរអត់មានសភាវុធទេទាហានខ្ញុំខ្លះពាក់ស្បែកជើងផ្ទាត់ទេទាហានខ្ញុំខ្លះអត់មានស្បែកជើងពាក់ផងហើយរឿងអីខ្ញុំនេះទៅឈ្លានពានប្រទេសអ្នកឯងដែលជាប្រទេសអ្នកមានហ្នឹងហើយអ្នកឯងដឹងហ៎រដ្ឋាភិបាលអ្នកឯងជិះសិតតែ S16 មកតម្លាក់គ្រាប់នៅក្នុងប្រទេសខ្ញុំអ្នកឯងមានដឹងអត់ថាតម្លាក់គ្រាប់ហើយទៅតម្លាក់គ្រាប់បែកចកោមអ្នកឯងយកអីមកគិតគិតថាខ្ញុំឈ្លានពានអ្នកឯងហ្នឹងហើយអ្នកឯងមើលមើលប្រាសាទព្រះវិហារណោះឥឡូវខូចខាតប្រាសាទតាក្របីអីខូចខាតឡើងជាទម្ងន់ហើយសួរថាអ្នកឯងគិតថាខ្ញុំហ្នឹងទៅឈ្លានពានអ្នកឯងអ្នកឯងគិតថាខ្ញុំទៅឈ្លានពានយកស្អីដល់ពេលគេថាអូយគេអត់ដឹងគេមិនមែនជាអ្នកនយោបាយគេគ្រាន់តែស្ដាប់មកជាហៀងបានគេមកសួរថាអ្នកឯងមិនមែនមកសួរខ្ញុំទេពួកអីអ្នកឯងមកសួរមកថាខ្មែរឈ្លានពានសៀមអ្នកឯងមិនមែនសួរថាតើអ្នកណាឈ្លានពានអ្នកណាទេអ្នកឯងត្រូវប្រើពាក្យសម្ដីសារថ្មីអ្នកឯងកុំនិយាយចេញមកដូចជាជនរងគ្រោះពេករដ្ឋាភិបាលអ្នកឯងក៏និយាយដូចជាជនរងគ្រោះឥឡូវហ្នឹងអ្នកឯងនិយាយមកជាជនរងគ្រោះទៀតទាំងដែលប្រទេសអ្នកឯងនេះមកឈ្លានពានប្រទេសខ្ញុំគេមកនិយាយទៀតណាគេធ្វើគេអ្នកតួចិត្តល្អគេមកថាអើយអ្នកឯងកុំខឹងខ្ញុំអីអាហ្នឹងរឿងនយោបាយទេរឿងប្រទេសហើយនឹងប្រទេសហេខ្ញុំក៏ប្រាប់វាថាអ្នកឯងហើយខ្ញុំណាយើងអត់ចាំបាច់រាប់អានគ្នាទៀតទេយើងអត់ចាំបាច់ស្គាល់គ្នាទៀតទេព្រោះអីខ្ញុំអត់មានរឿងនិយាយជាមួយអ្នកឯងទេយើងមនុស្សពីរផ្លូវខុសគ្នាព្រោះអីមនុស្សខ្ញុំមានតែសហើយខ្មៅទេអត់មានលាយពណ៌ដូចអ្នកឯងទេអញ្ចឹងអ្នកឯងចេញខ្ញុំត្រូវការដើរសារទៀតគេមកនិយាយអូគេសុំតគេអត់ដឹងរឿងទេបើខឹងខឹងតែរដ្ឋាភិបាលគេទៅក៏មកខឹងគេអូគេនិយាយចេញមកដូចគេនឹងជនរងគ្រោះចឹងបងប្អូនពួកមីសន្តានអស់នេះថោកខ្ញុំប្រាប់ថាចេញចេញពីផ្លូវខ្ញុំខ្ញុំឈប់សែបគប់ច្មងជាមួយនឹងពួកសៀមពួកមីអស់នេះបងប្អូនមិនថាអាសៀមចាស់សៀមក្មេងសៀមក្នុងស្រុកសៀមក្រៅស្រុកអីគឺសន្តានវាលៀបពណ៌ដូចគ្នាហើយថាជនជាតិអីក៏ដោយមានល្អមានអាក្រក់ប៉ុន្តែសម្រាប់ខ្ញុំឲ្យតែជនជាតិសៀមចង់ឲ្យល្អដោយចង់ឲ្យអាក្រក់ក៏ដោយគឺខ្ញុំមិនសែបគប់ទាំងអស់គេថាថោកដូចថៃចង្រៃដូចសៀមពួកមីអស់នេះពិតជាថោកដូចថៃចង្រៃដូចសៀមមែនបងប្អូន។